លោកស្រីនៅនាងកញ្ញាប្លែកទៀតហើយគូស្នេហ៍មួយគូដាក់ចង្វាក់គ្នាអស់រយៈពេល3ខែដើម្បីធ្វើតេស្តបញ្ជាក់ពីចិត្តស្មោះចំពោះគ្នាថាស្មោះឬក៏មិនស្មោះបាទធ្វើអញ្ចឹងដែរខ្ញុំអត់កើតទេនេះបាទចង់ដឹងព័ត៌មានការច្បាស់សូមតាមដានអ្នកគ្នាមនុស្សជាច្រើនជឿជាក់ថាទំនាក់ទំនងស្នេហាដែលទទួលបានជោគជ័យត្រូវបានបង្កើតឡើងដោយផ្អែកលើមូលដ្ឋានដែលរាប់បញ្ចូលទាំងការជឿទុកចិត្តភាពស្មោះត្រង់ការសម្របសម្រួលការយកចិត្តទុកដាក់ការគោរពនិងការផ្ដល់ពេលវេលាចំពោះគ្នាទៅវិញទៅមកដែលទំនាក់ទំនងនេះពេលខ្លះអាចប្រឈមមុខនឹងឧបសគ្គការខកចិត្តឬការយល់ច្រឡំត្រូវបានកើតឡើងជាមួយគ្នានេះផងដែរនេះហើយគឺជាមូលដ្ឋានគ្រឹះនៃទំនាក់ទំនងកើតឡើងក្នុងការដោះស្រាយបញ្ហាទាំងនេះជាងនេះផងដែរមានគូស្វាមីភរិយាអ៊ុយក្រែនមួយគូនេះពួកគេបានសម្រេចចិត្តសាកល្បងស្នេហារបស់ពួកគេចំពោះគ្នាទៅវិញទៅមកនៅថ្ងៃនៃសេចក្តីស្រឡាញ់ដោយភ្ជាប់ខ្លួនរបស់ពួកគេដោយខ្សែច្រវាក់ជាមួយគ្នាក្នុងរយៈពេល3ខែពេញហើយចុះធ្វើរស៊ីមិនលោកនៅចកច្រវាក់អញ្ចឹងយោងតាមសារព័ត៌មាន The Sun UK គូស្នេហ៍វ័យក្មេងមួយគូនេះគឺលោក Alexander និងអ្នកនាងបានដាក់ច្រវាក់ដៃរបស់ពួកគេជាមួយគ្នានៅជិតរូបសំណាក Unity នៅទីក្រុងគៀវហើយអ្វីដែលកាន់តែស្ទើរតែមិនជឿបានកើតឡើងចំពោះពួកគេនៅពេលពួកគេឈប់នៅហាងកាខ្វេតាមដងផ្លូវដើម្បីប្រើប្រាស់បង្គន់ចាំមើលចូលបង្គន់មិននឹងចាំមើលពួកគេត្រូវប្រើបង្គន់មួយណាបាទដឹងប្រើបង្គន់មួយណាចាំមើលការសម្រេចចិត្តមួយនេះត្រូវធ្វើឡើងយ៉ាងហ្មត់ចត់ដើម្បីធ្វើវាឲ្យមានប្រសិទ្ធភាពពិតប្រាកដពួកគេបានសម្រេចចិត្តប្រើប្រាស់នៅបង្គន់មនុស្សស្រីដែលធ្វើឲ្យអ្នកសម្អាតនៅទីនោះមានការភ្ញាក់ផ្អើលបាទសម្រាប់ខ្ញុំអ្នកអានក៏ខ្ញុំគិតថាមិនដឹងធ្វើម៉េចទេរូបភាពរបស់គូស្នេហ៍មួយគូនេះបានចែកចាយពាសពេញបណ្ដាញសង្គមរួមទាំងវីដេអូរបស់ពួកគេក្នុងការប្រើប្រាស់បន្ទប់ទឹកនៅពេលងូតទឹកពួកគេធ្វើការផ្លាស់គ្នាម្នាក់ដើម្បីងូតទឹកគូស្នេហ៍មួយគូនេះបានបន្ថែមទៀតថាពួកគេមានទំនុកចិត្តជាមួយគ្នានៅពេលនេះហើយពួកគេសង្ឃឹមថាការសាកល្បងធ្វើតេស្តក្នុងការបញ្ជាក់ពីចិត្តស្មោះរបស់ពួកគេក្នុងរយៈពេល3ខែនឹងទទួលបានលទ្ធផលល្អបាទអញ្ចឹងសម្រាប់បងប្អូនដែលមានគូស្នេហ៍ឬសង្សារអាចសាកល្បងធ្វើអញ្ចឹងបានបាទខ្ចីខ្នោះប៉ូលីសមកបាទដាក់មិនបាច់ដាក់3ខែដាក់មួយឆ្នាំហ្មងទៅដើម្បីបញ្ជាក់